បងគ្រាន់តែឃើញផ្លូវអូនសបែបនេះបងហែវខ្លាំងណាស់ฉะนั้นไอ้น้องมีกระบะบาข้างน้ำเอาแต่យើងฮะនេះជាអอฟហ្វីសរបស់យើងណាលោកប៉ានេះកូនធំហើយណាមិនមែនជាក្មេងកាលពីម្សិលមួយថ្ងៃទេធំស្អីអញគ្រាន់តែតូចប៉ុណ្្នេះទេមិនតន់ធំនៅក្នុងផ្នែករបស់យើងនោះទេណាលោកប៉ាបើលោកប៉ានិយាយអញ្ចឹងយើងវាស់គ្នាអីអាកូចង្រៃយោឯងហ៊ានវាស់ជាមួយនឹងឪផងហ៎ខ្ញុំចង់វាស់កម្ពស់ឯងគាត់តែព្រៀបផ្លាស់ពេកហើយណាអូនជម្រាបសួរប៉ាក្មេកទៅក្រែងលោកគាត់ឈប់ខឹងយើងដៃរបស់អញឈីទៀតបាក់ហើយជម្រាបទាំងពីរទៅអូនណែយើងមិនមែនជាទេវតានោះទេណាឯងជម្រាបសួរអញ្ចឹងហ៎ជម្រាបសួរបែបមនុស្សចាស់អូនមិនចេះទេអីហ៊ុយឯងនេះឌឺយើងខ្លាំងណាស់មិនទាន់បានជាខ្លាចទៅជាកោភាសារបស់យើងផងឌឺប៉ុណ្ណឹងហើយចោះតម្រាំខ្លាចទៅជាកោភាសាយើងទីនោះមិនកាំបដូរយើងស្លាប់ទៅហើយទេលោកប៉ានេះគ្នាខំគោរពដល់បាត់ជើងទៅហើយនៅប្រកាន់គ្នាទៀតអីឆើនុនឯងនៅអង្គុយដល់អង្គការទៀតណៃគូសហការរបស់ប៉ាគឺកំពុងតែចាំជួបឯងណាចេញមកខ្ញុំសុំនៅជាមួយគាត់5នាទីទៀតបានអត់មិនបានទេទុកឲ្យយើងនៅបដៅគេចិត្តតិចណាអូនឲ្យក្មេកយើងឯងណែមិនក៏មុខក្រាស់ម្លេះហេតុអីបានជាមកឆ្លាញ់កូនប្រុសរបស់យើងណានិយាយសួរបួលកូនពួកឯងឆ្លាញ់ខ្ញុំម្នាក់ឯងណាបើចង់ទៅបដៅកូនពួកឯងទៅហើយពីចាស់លោកពលថាកុំពុតស្រឡៅកុំប្រដៅមនុស្សដែលឆ្លាញ់គេម្នាក់ឯងអូសួស្ដីរ៉ាស្មាលោកអធិស្ឋានខ្ញុំមិនមែនឈ្មោះរ៉ាស្មាទេលោកគេរ៉ាឆេបាទលោកនិយាយចឹងលោកថាកូនប្រុសរបស់លោកមកជួបខ្ញុំអង្គុយចាំប្រហែលជា2ម៉ោងហើយអត់ទាន់ឃើញគាត់មកចុះអាចគេបាញ់នឹងវាទៅណាវាមិនបានមកជួបទេខ្ញុំអត់ឃើញទេខ្ញុំអង្គុយចាំគាត់មួយថ្ងៃហើយលោកអានេះប្រកាសប្រហែលជីវិតនៅក្នុងបន្ទប់ទឹកហើយបាទអញ្ចឹងធ្វើម៉េចទៅលោកចាំខ្ញុំទៅឆែកមើលសិនបាទអូខេអជីស្រីរ៉ាឆេបាទរ៉ាឆេជីទីខ្ញុំបន្តិចមកថៃណានេះគឺជាកូនប្រុសកំពុះខ្ជិលហេមិនបានស្លាប់ចឹងគេមកលួចដេកក្នុងបន្ទប់ទឹកនឹងហើយអានឹងដេកទេចុះអូខេគឺដេកជួយទាញខ្ញុំផងហេបើងាកដេកចឹងហេទៅធ្វើការងារក្រុមហ៊ុនមិនកាត់ទៅលោកហើយវាក្បាច់ចិញ្ចឹងនេះទៅចឹងឲ្យគាត់គេងនៅអញ្ចឹងហ្នឹងហ្មងអូខេអានេះកំពុះអាស៊ីដេកអាចធាត់អានេះលោកដេកហ្នឹងឯងលោកដេកហ្នឹងឯងលោកហើយចេញលោកចេញអូខេសមុកស្រួលណាស់ខ្ញុំគិតថាការងារដែលយើងបានជជែកគ្នាកាលពីម្សិលមិញចាំពេលដែលយើងបានដំណឹងអស់ហើយចាំយើងមកប្រាប់គុណលោកក្រោយក៏បានដែរអូខេពិតជាល្អខ្លាំងណាស់អញ្ចឹងឥឡូវនេះយើងទៅមើលគម្រោងដែលល្អដែលមានសក្តានុពលទាំងអស់គ្នាទៅលោកអូខេតោះអូខេសំឡេងអីគេលោកនេះគឺជាសំឡេងសត្វដេរិឆានកុំស្រែតោះលោកឃើញអត់សុកសានព្រលូមគម្រោងថ្មីដែលគេទៅតែសាងសង់នេះគឺអែមអត់មិនតែប៉ុណ្ណោះគេសាងសង់មកគឺថាជាប់ជាមួយនឹងផ្លូវទួលបរោ30ម៉ែត្រតែម្ដងឃើញមនុស្សចេញចូលច្រើនអត់ណោះឃើញទេអញ្ចឹងអាផ្ទះខាងមុខនេះគឺផ្ទះអាជីវកម្មយើងអាចប្រកបមុខរបររស់ស៊ីបានអញ្ចឹងលោកអាចទិញជាមួយខ្ញុំម្នាក់មួយខ្នងទៅយើងរស់ស៊ីរួមគ្នាអូខេល្អខ្លាំងណាស់យេមិនតែប៉ុណ្ណោះគេមានសាងសង់វិឡាកូនកាត់នៅខាងក្នុងទៀតហើយវិឡាកូនកាត់នៅទីនេះគឺមានការគ្រប់គ្រងច្រើនមែនទែនគ្រាន់តែចាប់ផ្ដើមបុកគ្រឿងគេកក់យកមកហើយសម្រាប់តម្លៃគឺចាប់ពី$90,000ឡើងទៅតម្លៃនេះសមរម្យមែនទែនហើយយើងបានជាមួយនឹងកន្លែងទីតាំងដែលមានសក្តានុពលមានមនុស្សចេញចូលច្រើនតោះលោកយើងចូលទៅមើលខាងក្នុងរបស់គ្នាតែម្ដងទៅមិនដែរលោកពេលដែលចូលមកដល់ខាងក្នុងល្អខ្លាំងមែនទេហ្នឹងហើយក្នុងគម្រោងរបស់គេនេះផ្លូវមួយនេះគឺជាផ្លូវរត់ហើយផ្លូវមួយនេះក៏ជាផ្លូវរត់ដូចគ្នាអញ្ចឹងខាងក្នុងបូរីនេះគឺយើងអាចរស់ស៊ីបានដូចគ្នាតែម្ដងលោកអេមអត់ហើយអ្វីដែលកាន់តែពិសេសយើងបងមុនតែ10%ទេយើងទទួលបានកាដូ iPhone 17 Pro Max ពីបូរីគេភ្លាមតែម្ដងអស្ចារ្យហ្នឹងហើយអ្វីដែលពិសេសបើយើងអត់ចង់យកលុយទៅទិញទាំងអស់យើងបងមលុះជាមួយបូរីអត់ការប្រាក់រយៈពេល24ខែទៀត
អូល្អមែនទែន ងាយអញ្ចឹងខ្ញុំជាមួយលោកមិនម៉ែយើងសហការគ្នាយើងទិញផ្ទះអាជីវកម្មក៏បានទិញវីឡាកូនកាត់ក៏បានយើងចែកគ្នារកស៊ីតែម្ដងទៅលោក ល្អណាស់ តោះឥឡូវយើងចូលទៅមើលខាងនោះទាំងអស់គ្នា អូខេ ហ្នឹងហើយគម្រោងគេធំណាស់លោកអ្វីដែលពិសេសនោះគឺថាតំបន់មានសក្តានុពលហើយគឺមានរបៀបថានៅចិត្តផ្សារទូបារោនៅផ្លូវទូបារោនឹងតែម្ដងលោកលោកនៅខាងក្រោយខ្នងយើងនេះគឺវីឡាកូនកាត់មានលបងអញ្ចឹងនៅទីនេះវាមានទាំងអត់លបងនិងមានលបងយើងអាចរើសយកមួយណាក៏បានដែរអេមអញ្ចឹងយើងសម្រេចចិត្តណែបុបម្នាក់មួយទៅអូខេតោះ អូខេ សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ជាមួយនឹងគម្រោង The Soksan Bloom គម្រោងថ្មីនេះគឺថាទៅតែសាងសង់ថ្មីតែម្ដងបងប្អូនមិនតែប៉ុណ្ណោះគ្រាន់តែសាងសង់ភ្លាមមានភ្ញៀវចូលទៅកក់ចូលទៅទិញចូលទៅបងលក់ភ្លាមតែម្ដងព្រោះអីតំបន់នៅទីនេះគឺជាតំបន់ដែលមានសក្តានុពលគាត់អាចប្រកបមុខរបររុស្ស៊ីបានអញ្ចឹងនៅទីនេះផងដែរគឺយើងមានប្រភេទផ្ទះអាជីវកម្មនិងប្រភេទវីឡាកូនកាត់បងប្អូនបាទសូមបញ្ជាក់ណាប្រភេទវីឡាកូនកាត់គឺយើងមានពីរប្រភេទទៀតមានប្រភេទមានលបងនិងអត់លបងណាបងប្អូនបាទហើយគោលការណ៍បងប្រាក់គឺមានដូចជាបើសិនជាបងប្អូនចូលរួមមុនត្រឹមតែ 10% គឺគេថែមជូន iPhone 17 Pro Max មួយគ្រឿងភ្លាមហើយបើសិនជាបងប្អូនបងរំលោះដើមគ្មានការប្រាក់រហូតដល់24ខែណោះវ៉ាវកប់សេរីតែម្ដងហើយអ្វីដែលពិសេសនោះគឺថាគេមាន free ជូនជាមួយនឹងទូតាំងបន្ទប់មេគ្រួសារ free ទូតាំងបន្ទប់ទទួលភ្ញៀវ free ឈុតទូចង្ក្រាន free ប្លង់រឹង 100% តែម្ដងសម្រាប់ទីតាំងគឺស្ថិតនៅលើផ្លូវទូបារោ30ម៉ែត្រចម្ងាយត្រឹមតែ900ម៉ែត្រពីផ្សារទូបារោទល់មុខគ្នាជាមួយនឹងគម្រោងចាស់គម្រោង The Soksan Park ណាបងប្អូនបាទអញ្ចឹងសម្រាប់ទីតាំងកាន់តែច្បាស់បងប្អូនអាចចុចតាម Google Map ដែលខ្ញុំដាក់ link នៅក្នុង comment ក៏បានដែរឬមួយក៏សម្រាប់ព័ត៌មានបន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងបានតាម page ឬមួយក៏លេខទូរស័ព្ទនៅខាងក្រោមនេះណាបងប្អូន